ួរបងប្អូនទាំងអស់គ្នានេះគឺជារថយន្ត Escalade សេរីឆ្នាំ2015ដូចអ្វីដែលបងប្អូនបានសំណូមពរបានមកដល់ក្នុងដៃរបស់ខ្ញុំផ្ទាល់ហើយខ្ញុំនឹងធ្វើបទបង្ហាញឲ្យបងប្អូនដឹងពីលក្ខណៈពិសេសរបស់រថយន្តនេះហេតុអីបានជាគេយករថយន្តនេះតំណាងឬក៏អមដំណើរលោកប្រធានាធិបតីសហរដ្ឋអាមេរិកហើយមិនតែប៉ុណ្ណោះរថយន្តនេះក៏ខ្ញុំនឹងលើកយកពីគុណសម្បត្តិហើយនិងគុណវិបត្តិនៃការប្រើប្រាស់រថយន្តនេះមកបង្ហាញជូនបងប្អូនផងដែរតោះជួបគ្នាជាមួយនឹងវីដេអូបើកឆាករបស់ខ្ញុំបន្ទាប់ពីវីដេអូបើកឆាកបងប្អូននឹងជួបជាមួយនឹងវីដេអូនៃការធ្វើបទបង្ហាញពេញរបស់ខ្ញុំI got the power. រថយន្តនេះកម្លាំងម៉ាស៊ីនរហូតទៅដល់ 6.2 លីត្រចំណែកឯ horsepower រហូតទៅដល់ 420 HP ប្រអប់លេខ 8 វាអូតូដំណើរការដោយម៉ាស៊ីនសាំងដែលយើងអាចថែមថយលេខបាននៅកន្លែងនេះតែម្ដងហើយអ្វីដែលពិសេសគឺពងរបស់វាគឺអាចបញ្ជាបានរហូតទៅដល់ច្រើនរបៀបដែលរបៀបទី1គឺយើងវិលតែកង់ក្រោយក៏បានយើងវិលទាំង4ក៏បានដែលភាសាបច្ចេកទេសហៅថា all wheel drive ឬក៏យើងវិលទាំង4ដូចគ្នាក៏ប៉ុន្តែលក់ពងក្រោយក៏បានដែរអញ្ចឹងមួយទៀតគឺវាអាចដើរជាលក្ខណៈថាកាពីតាស់តែម្ដងដែលសម្រាប់យើងអូសពីជាប់ផងឬក៏សម្រាប់យើងឡើងភ្នំជាទៀតឬក៏សម្រាប់នៅពេលដែលយើងត្រូវការប្រើកម្លាំងខ្លាំងគឺយើងអាចប្រើជាមួយនឹងកាពីតាស់បានទៀតហើយរថយន្តនេះបើយើងនិយាយអំពីប្រព័ន្ធទប់លំនឹងរបស់រថយន្តនេះគឺខាងមុខជាប្រភេទស្លាបប្រជាវចំណែកឯខាងក្រោយគឺវាប្រើជាមួយនឹងគេហៅថាពងត្រង់ក៏ប៉ុន្តែប្រព័ន្ធនៃការទប់លំនឹងនេះគឺបានឌីហ្សាញមកយ៉ាងល្អហើយមានសម្ដាប់ធ្នាប់ទៀតខ្ញុំសូមបញ្ជាក់ផងដែរថាចំពោះបូមរបស់វាគឺវាប្រើជាមួយនឹងបូមគេហៅថាauto adaptive suspension ដែលភាសាខ្មែរយើងបើសិនជាយើងបកជាអត្ថន័យគឺមានន័យថាវាមានជាមួយនឹងការកណនីកលុកឧបមាថាយើងកំពុងបើកចឹងគឺវាកណនីកលុកទុកមុនដែលធ្វើឲ្យការបើកបររបស់រថយន្តនេះគឺមានសម្ដាប់ធ្នាប់ហើយយ៉ាន់កង់របស់រថយន្តនេះគឺគេមាន option 2សម្រាប់ឲ្យយើងជ្រើសរើសវាមានយ៉ាន់កង់ទំហំ20អ៊ីងហើយនិង22អ៊ីងចំណែកឯ Escalade ដែលខ្ញុំកំពុងតែបើកបរនេះគឺយ៉ាន់កង់របស់វាគឺទំហំ22អ៊ីងអាលុយមីញ៉ូមដែលសម្រាប់ការបើកបរគឺធ្វើឲ្យរាងរបស់រថយន្តគឺមើលទៅរាងលក្ខណៈប្រណិតខ្ញុំសូមបញ្ជាក់ផងដែរថាសម្រាប់ការ design Escalade នេះគឺការសម្រេចចិត្តរបស់អ្នក design គឺពិបាកមែនទែនដោយសារតែរថយន្តនេះគឺវាបញ្ជាក់អំពីគេហៅថាជាតិសាសន៍មួយរបស់ប្រទេសដែលគេហៅថាមហាអំណាចក៏ដូចជាប្រទេសដែលស៊ីវិល័យអញ្ចឹងមានន័យថារថយន្តនេះគឺ design ឲ្យស័ក្តិសមជាមួយនឹងបរិបទប្រជាជននឹងអញ្ចឹងបានជាការ design ជាមួយនឹងអំពូលភ្លើងមុខក៏ដូចជាក្រមមុខរបស់វាគឺមានអារម្មណ៍ថាក្រមរបស់វាគឺមិនភ្លេចពេកមិនលក្ខណៈថាស្អាតពេកមកល្មមអញ្ចឹងការ design មកល្មមបែបនេះគឺវាធ្វើឲ្យការជ្រើសរើស material គឺត្រូវតែផ្ចិតផ្ចង់ហើយខ្ញុំសូមបញ្ជាក់ផងដែរថាចំណុច safety របស់រថយន្តនេះនៅពេលដែលយើងឃើញថាផ្លែកខុសពីរថយន្តផ្សេងៗ sensor របស់វាគឺវាភ្ជាប់ជាមួយនឹងកៅអីនេះតែម្ដងនៅពេលដែលឧបមាថាយើងជិតប៉ះនៅផ្នែកខាងនេះគឺកៅអីរបស់វាគឺនឹងញាក់ខាងនេះដែលធ្វើឲ្យនេះគឺធ្វើឲ្យអារម្មណ៍នៅពេលដែលយើងបើកបោមានអារម្មណ៍ថាអូកន្លែងនេះគឺយើងជិតប៉ះហើយអញ្ចឹងធ្វើឲ្យមានអារម្មណ៍ថាដូចយើងកំពុងតែបំពាក់ខ្លួនយើងជាមួយនឹងរថយន្តនឹងអញ្ចឹងហើយចំណុច safety មួយទៀតគឺរថយន្តនេះគឺបានបំពាក់ជាមួយនឹងពងសុវត្ថិភាពគ្រប់កន្លែងហើយកម្រិតនៃការធ្វើតេស្តបុកប៉ះគឺបានរហូតទៅដល់កម្រិតផ្កាយ5យើងមើលពីចំហៀងរបស់រថយន្តនេះគឺរថយន្តនេះបានបំពាក់ជាមួយនឹង blind spot ដែលយើងដឹងថាពេលគេឡើងវ៉ាជេងអញ្ចឹងហើយកញ្ចក់ខាងនេះគឺជាប្រភេទកញ្ចក់ក្តោបអូតូហើយខាងនេះគឺឈើរបស់វាដែលវាបំពាក់នេះគឺគេហៅថាឈើបែបធម្មជាតិគឺគេយកកលាឈើបែបធម្មជាតិហ្នឹងគេយកមកសម្ងួតហើយគេយកមកដាក់នៅទីនេះម្ដងព្រោះគេយកធម្មជាតិមក design អញ្ចឹងណាហើយខាងជាងនេះគឺគេធ្វើជាមួយនឹងស្បែកហើយខាងនេះគឺវា design មកគឺលក្ខណៈថាមកគឺចេញមកប៉និតមកសំបីតាកន្លែងបើកទ្វារហ្នឹងក៏លក្ខណៈថាចេញមកប៉និតដែរហើយនេះគឺតម្លាក់កញ្ចក់ហើយកញ្ចក់ក្តោបហើយសេរីកញ្ចក់ក្តោបអូតូហើយខាងនេះវិញយើងនិយាយពី mood ខាងនេះវិញគឺយើងអាចសេរីភ្លើងកុងទ័របានថាអូភ្លើងយើងត្រូវការភ្លឺខ្លាំងយើងត្រូវការភ្លឺតិចគឺយើងអាចសេរីបានបាទហើយខាងនេះគឺជាការសេរីជាមួយនឹងគេហៅថា mood ទាំង4របស់វាដែលយើងអាចសេរីបញ្ជាកង់របស់វាមិនថាឡុកពងមិនថាកាពីតាស់គឺយើងអាចសេរីបាននៅទីនេះតែម្ដងបាទអញ្ចឹងវាជាចំណុចមួយល្អសម្រាប់ពេលដែលយើងបើកមិនថាគ្រប់ស្ថានភាពផ្លូវព្រោះវាជាប្រភេទរថយន្ត Big SUV អញ្ចឹងនៅពេលដែលយើងធ្វើដំណើរឧបមាថាមានឧបសគ្គមានអីយើងអាចបញ្ជាពងដើម្បីរើវាឧបសគ្គបាន
ហើយ head up display គឺវាមានជាមួយនឹង counter slide ដែលផុសនៅលើអេក្រង់ទាំងដងនៅពេលដែលយើងបើកបោះយើងអាចមើលឃើញថាអូយើងកំពុងបើក counter ប្រមាណគឺវា load ផុសនៅលើកន្លែងនឹងទាំងដងហើយឡាននេះដែលខ្ញុំកំពុងធ្វើបទបង្ហាញជូនបងប្អូនទស្សនានេះគឺ015ឯងគឺមានន័យថាសេរីឆ្នាំ2015ទេគឺមានអានឹងទាំងអស់ហើយយើងក៏អាចមើលព័ត៌មានរបស់វានៅទីនេះម្ដងបាទចំពោះខាងនេះវិញគឺវាធ្វើកងតាក់សម្រាប់ជូតផ្លាត់ទឹកជូតអីគឺនៅខាងនេះតែម្ដងគឺវាបញ្ជានៅខាងនេះហ្មងគឺវាខុសពីឡានផ្សេងៗគឺច្រើននៅខាងស្ដាំប៉ុន្តែសម្រាប់ Escalade Cadillac នេះគឺនៅខាងឆ្វេងតែម្ដងហើយរថយន្តនេះក៏បានបន្ថយ space កន្លែងនេះអញ្ចឹងសម្រាប់ space កន្លែងនេះគឺពីមុនមកឡានជាទូទៅគឺយើងឃើញថាទីនេះគឺចង្កឹះលេខអញ្ចឹងវាធ្វើឲ្យរថយន្តនឹងចង្អៀត space ប៉ុន្តែសម្រាប់ឆ្នាំ2015នេះគឺវាបាន design មកកន្លែងនេះគឺសម្រាប់យើងដាក់កែវទឹកសម្រាប់អីគឺវាបន្ថយ space ឲ្យយើងមែនទែនអញ្ចឹងកន្លែងនេះមួយគឺយើងឃើញថាជាចំណុចដែលល្អមួយសម្រាប់រថយន្តប្រភេទនេះបាទហើយខាងនេះគឺចង្កូតរបស់វាមានគណិតជាមួយនឹង Bluetooth មានការបញ្ជាជាមួយនឹងគេហៅថា Radar Cruise Control ដែលរថយន្តនេះមានការ Radar Cruise Control ឧបមាថាយើងជិតបើកប៉ះឬក៏អីចឹងវាលោតសញ្ញាឲ្យយើងថាអូមានឧបសគ្គឬក៏ជិតបើកប៉ះបាទហើយសម្រាប់ចង្កូតដែលខ្ញុំកំពុងបើកនេះគឺធូរមែនទែនគឺរថយន្តថ្មីត្បិតតែរថយន្តទំហំប៉ុណ្ណឹងមាឌធំប៉ុណ្ណឹងយើងឃើញថាដូចជាប្រភេទឡានផ្សេងគឺចង្កូតរបស់វារៀងតឹងក៏ប៉ុន្តែសម្រាប់ចង្កូតរបស់ឡាននេះគឺចង្កូតធូរស្រួលដែលយើងបើកបោះគឺងាយស្រួលគ្រប់ស្ថានភាពផ្លូវបាទអូខេចង្កូតរបស់វាក៏មានកម្ដៅផងដែរអ្វីដែលយើងសង្កេតមកខាងនេះខាងនេះគឺវាបានបំពាក់ជាមួយនឹងអេក្រង់មីឌៀមួយដែលយើងអាចមើលព័ត៌មានបានហើយមិនតែប៉ុណ្ណោះជុំវិញនឹងគឺគេបានបំពាក់ជាមួយនឹងប្លាញ់ Sport ដែលយើងអាចបិទបានហើយសេរីឈ្នន់ខ្ញុំសង្កេតឃើញថាសម្រាប់សេរីឈ្នន់ប្រាំងហើយនឹងហ្គែនេះសម្រាប់បងបងស្រីស្រីពាក់កាញ់ចោលពាក់អីពិបាកមែនទែនហើយខ្ញុំសង្កេតឃើញថាឡានដែលមានសេរីឈ្នន់នឹងគឺមានតែ Ford Raptor ទេក៏ប៉ុន្តែសម្រាប់ឡាននេះក៏មានអានឹងដែរហើយយើងក៏អាចសេរីបូមមកវាឲ្យ Auto Comfort រីបានទៀតហើយនេះគឺ Sensor Parking ឥឡូវខ្ញុំបិទវាចេញកុំឲ្យពេលដែលខ្ញុំពាក់នៅក្នុងទីក្រុងគឺវានឹងលោតតិចៗៗៗអញ្ចឹងណាហើយកានេះវិញគឺសេរីជាមួយនឹងកណ្ដុះដោយសារតែពេលដែលយើងបើមានកណ្ដុះគឺយើងអាចសេរីបានថាឲ្យវាលោតចូលកណ្ដុះហើយសម្រាប់រថយន្តនេះក៏មានជាមួយនឹងគេហៅថាប្រព័ន្ធទប់លំនឹងបិទផងដែរដែលប្រព័ន្ធទប់លំនឹងបិទនឹងឧបមាថាយើងជិះទៅល្អលឬក៏យើងជិះទៅជាប់ផង់យើងអាចជន់ទៅឡើងហ្គែប៉ុន្តែយើងត្រូវការបិទវាចេញដើម្បីឲ្យយើងជន់ទៅវាកុំឲ្យ stabilize នឹងវាជួយទប់ដល់ពេលវាជួយទប់វាជន់ប្រាំងអូតូក៏យើងអាចបិទបានអញ្ចឹងការ design នៅលើទីនេះគឺសិតថាច់ចឹងអស់គឺសិតថាច់ដែលបន្ថយ space មែនទែនហើយវា look clean ហើយសម្បីតែបើសិនជាគឺវា free zone ហ្មងថាអ្នកណានៅខាងណាគឺសេរីខាងនឹងហ្មងអូខេខាងនេះគឺវាមានជាមួយនឹង charge wireless ដែលសម្រាប់បងប្អូនដែលគាត់ប្រើប្រាស់ឡាននេះគាត់អាចប្រើប្រាស់សាក់ថ្មឬក៏អីបានយើងនិយាយពីចង្កូតរបស់រថយន្តនេះគឺវាបានបំពាក់ជាមួយនឹងចង្កូតស្បែកដែលវាដាក់ជាមួយនឹងឈើរបស់វាគឺស៊ីគ្នាជាមួយនឹងឈើដែល design ជាមួយនឹងរថយន្តនេះគឺឈើរបស់វាគឺជាប្រភេទឈើធម្មជាតិនឹងតែម្ដងហើយបើយើងក៏លេងទៅមើលក្នុងកុងទ័រតែម្ដងគឺជាប្រភេទកុងទ័រ digital ដែលធ្វើឲ្យការបង្ហាញសម្បីតាគីឡូម៉ែត្រសម្បីតាកម្រិតគេហៅថារង្វល់ជុំម៉ាស៊ីនក៏ដូចជាកុងទ័រគឺបានច្បាស់ច្បាស់ល្អមិនតែប៉ុណ្ណោះរថយន្តនេះក៏បាន design មកគឺវាមានជាមួយនឹងហៅថាឲ្យយើងមើលកម្ដៅឲ្យយើងមើលជាមួយនឹងគេហៅថាកម្រិតសាំងហើយនឹងលេខបានយ៉ាងច្បាស់តាមសំណុំលើខាងនេះវិញគឺសម្រាប់យើងសេរីជាមួយនឹងការបញ្ជាបន្ទងបើកគូតក្រោយក៏ដូចជាដបូលើសម្រាប់ការបើកដបូលើក៏ដូចជាបើកភ្លើងហើយសម្រាប់ប្រព័ន្ធនៅទីនេះគឺយើងមើលទៅគេហៅបីដូចជាមើលទៅអាណាទំនើបមែនទែនហើយសម្បីតាការបើកដបូលើនេះគឺវាជារថយន្តមួយដែលផលិតសម្រាប់គេហៅថា VIP Fusion នៅសហរដ្ឋអាមេរិកអញ្ចឹងការ design មកគឺ A មែនទែនហើយដែលខ្ញុំចង់បង្ហាញជូនមួយទៀតឥឡូវខ្ញុំសូមតម្លាក់កញ្ចក់បន្តិចសម្រាប់រថយន្តដែលប្រភេទនេះគឺកញ្ចក់របស់វាគឺផលិតមកគឺមានរហូតដល់2ជាន់ខុសពីរថយន្តយើងធម្មតាតែកញ្ចក់របស់យើងគឺប្រើតែមួយជាន់ទេប៉ុន្តែសម្រាប់ឡាននេះគឺកញ្ចក់វាគឺ2ជាន់ដែលវាអាចទប់ជាមួយនឹងគេហៅថាសំឡេងពីក្រៅបានអញ្ចឹងនៅពេលដែលយើងបិទចឹងមកគឺសំឡេងមកវាស្ងាត់ល្អហើយសម្រាប់ speaker របស់វាគឺរហូតទៅដល់16គ្រាប់ជាក្រុមហ៊ុនរបស់ Bosch ដែល16គ្រាប់បើយើងសាកសម័យថាយើងកំពុងតែអង្គុយស្ដាប់ចម្រៀងនៅក្នុងរថយន្តដែល Silent Proof របស់វាគឺបិទបានយ៉ាងល្អហើយសំឡេង speaker រហូតដល់16គ្រាប់វ៉ាវមិនធម្មតាមែនទែនសំបីតែកញ្ចក់របស់វាគឺសិតតែ2ជាន់អញ្ចឹងបើសិនជាយើងធៀបជាមួយនឹងឡានជប៉ុនមួយចំនួនខ្ញុំអត់និយាយក៏ខ្ញុំនិយាយថាឡានជប៉ុនមួយចំនួនបងប្អូននឹងសម័យដឹងថាឡានអីហើយអញ្ចឹងកញ្ចក់របស់គេតែមួយជាន់ទេប៉ុន្តែសម្រាប់ឡាននេះគឺរហូតដល់2ជាន់បាទហើយឥឡូវនេះគឺការបើកសាករបស់ខ្ញុំឃើញថារថយន្តនេះវាធំវាងាយស្រួលបើកព្រោះវាមើលទៅគ្រាន់តែគេមើលឃើញវាគឺលក្ខណៈថាអំណាចហ្មងហើយចំពោះម៉ាស៊ីនរបស់វាធំអញ្ចឹងទៀត
จังทัวร์ลานบอลนี่คือชวนบานชวนบานให้ยิมส้มไปเจาะพองได้ท่าสมัยกับรถซีซังรถบอรถยนต์นี่บางคนแต่จังดังอันนี้เบอร์ตามสเปคคือคราวกล้องคือดอกมุ้ยลิดสมัยได้มาร้อยกิโลจังไงมาร้อยกิโลให้สมัยเพลย์ขนมตีกล้องคือจะล็อกไปให้จะดอกมุ้ยลิดก็ไปได้เบอร์ตามกาจีเจาะสไลด์มาโยมยิมกระทาการเทสเปคนี้สมัยไปบอดประเทศยังได้ยังประปรารังกับจานให้สถานพิบเพลย์บอยยังก็เวียนเหมือนตัวหน่อยพอลจังสถานภาพนี้คือร้านนี้คือซีซังคลังซีซังคลังคืออาทามาเพย์ปมใบลิตรหรือก็สามสิบลิตรจึงอันนี้เอาไว้ดาจีบอดพิซซ่าในการประบอกยมมาเยอะนั่นคือยมเคยทาเวียซีคลังจังข้อปีร้านพิมเซนจังเวียอัดโดยร้านพิมเซนเดเวียซีซังติดเยอะปัวยังกึดเมื่อควรตากำลังปิสตองเวียระหดตลอดประมูลชุดปีลิตรให้จังกับรถซีซังคือคลังให้เอาไว้ได้ขยมบางมือสาระบ้องคือสันตู้หรือบืนหรือก็ไอ้บอกวิ่งคือเอ็มก็เป็นท้ายเอาไว้ได้จุดจมหน่อยจอดคือนับไปได้ยังบางลื้นลานนี่หะใบโดยจิบัดบองหลุมหนึ่งจังโดยซาแต่วิ่งปลายจมูกน้องปองกร้าวจิบประเภทปองตรังวิ่งอัดบานปลายจมูกน้องสลับไปจิ้วเต้จังวิ่งเฟอร์ไอรถยนต์นี่หะใบโดยจิบัดหลุมหนึ่งนับไปได้ยังบางลื้นให้ป่าจมูกน้องกระลอกจังนี่จีจมหน่อยมวยได้จีก้นวิบัติรถบอสรถยนต์นี่ผ่องได้นี่คือจีขังคอยรถยนต์การดิลาเอสคาเลตให้ขังคอยนี่คือยังเคยทารถยนต์นี่คือมีนกับไอ้รถโฮตดอปรำปีปีบุญปรำมวยปรำปีจังกับไอ้บอสเวียคือรถโฮตดอปรำปีได้เฟอร์เอาเนี่ยได้ยังเฟอร์ดำนาจมูกนี่คือบ้านรถโฮตดอปรำปีเนี่ยบางยังกับเล็กมาเมื่อขังช่วยได้บางยมหม่องคือกับไอ้ขังบอสนี่คือวิบานดีไซน์จมูกนังเชอร์แบททอมมาชื่อโดยคืนซีคืนจมูกนังขังมุกให้ซีคืนจมูกนังจิ้งโคไฮสปีกเกอร์របស់វាគឺមានសម្បីតែកៅអីមុខរបស់វានេះគឺបើឡានធម្មតាគឺកៅអីមុខរបស់វាគឺអត់ប្រយោជន៍ក៏ប៉ុន្តែសម្រាប់ឡាននេះគឺបានដាក់ជាមួយនឹងស្ពីកเกอร์នៅកន្លែងនេះដោយសារតែរថយន្តនេះគឺត្រូវបានជ្រើសរើសសម្រាប់អភិជនក៏ដូចជាអ្នកដែលល្បីល្បីដូចជាតារាចម្រៀងភីជ្រុនគឺរថយន្តនេះបានឌីហ្សាញមកគឺអត់មានជាមួយនឹង DVD នៅកន្លែងនេះទេដោយសារតែវាគិតថាការដែលឌីហ្សាញ DVD នៅកន្លែងនេះនៅពេលដែលមានឧបទ្វហេតុណាមួយកើតឡើងដោយចៃដន្យគឺអ្នកដែលគាត់អង្គុយពីក្រោយនេះគឺគាត់អាចប៉ះជាមួយនឹងកៅអីនេះក៏ប៉ុន្តែរថយន្តនេះគឺបានឌីហ្សាញជាមួយនឹង DVD ក្រោយគឺមកនៅនេះវិញបាទអញ្ចឹង DVD ក្រោយគឺនៅកន្លែងនេះហើយសម្រាប់ម៉ាស៊ីនត្រជាក់គឺយើងអាចសេរីបានដោយខ្លួនឯងបាទយើងអាចសេរីបានហើយមិនតែប៉ុណ្ណោះយើងក៏អាចដាក់ memory យើងក៏អាចដោតជាមួយនឹងកៅថោសម្រាប់ចាក់តន្ត្រីការដោតរបស់វានេះគឺយើងដោតបែបលក្ខណៈថាមានដូចសំបីតែដូចពណ៌លឿងពណ៌សពណ៌ក្រហមនេះគឺជាដូចជំនួយខាងក្រៅដែលយើងអាចដោតជាមួយនឹងភ្លីរបស់ឡានបានអញ្ចឹងកន្លែងនេះមួយបើយើងសង្កេតមើលជាមួយនឹងឡានមួយនេះអ្នកដែលធ្លាប់លេងជាមួយនឹងប្រភេទលក្ខណៈថា speaker ឬក៏អីគាត់គ្រាន់តែឃើញរបៀបនៃការដាក់របស់រថយន្តនេះគាត់ដឹងរួចទៅហើយថារថយន្តនេះមិនធម្មតាទេសម្រាប់ការ design នេះបាទហើយមិនតែប៉ុណ្ណោះខាងក្រោយនេះគឺបានដាក់ជាមួយនឹងដុយសាក 220V ដែលជាប្រភេទភ្លើងឆៅយើងអាចដោតសាកជាមួយនឹង computer យើងអាចដោតសាកជាមួយនឹងម៉ាស៊ីន print ឧបមាថាបងប្អូនធ្វើការជាលក្ខណៈថាត្រូវការ print ឯកសារបញ្ញាប់ឬក៏ត្រូវការ print កុងត្រាអីគឺយើងមាននៅនេះតែម្ដងគឺមានសម្រាប់ដុយសម្រាប់ដោតម៉ាស៊ីន print ហើយយើងមានដុយសាក 12V នៅទីនេះតែម្ដងអូខេឥឡូវនេះខ្ញុំចាប់ផ្ដើមទៅខាងក្រោយមួយទៀតកៅអីខាងក្រោយរបស់វាហើយសម្រាប់ការមូពីកៅអីខាងមុខទៅខាងក្រោយនេះគឺមានអារម្មណ៍ថាលឿនដោយសារថាផ្លូវធំនេះបាទវ៉ាវនៅទីនេះគឺយើងមូបានហើយសម្រាប់យើងអង្គុយនៅទីនេះគឺសម្រាប់អ្នកដែលគាត់ធ្វើការលវលច្រើនសឹងអាថានៅនេះគឺយើងអាចគេងក៏បានយើងអាចអង្គុយលេងក៏បានហើយមិនតែប៉ុណ្ណោះខាងនេះគឺមានម៉ាស៊ីនត្រជាក់គ្រប់ចំនួនមានដុយសាកមានកន្លែងដាក់អីអីគ្រប់យ៉ាងដូចដោតវ៉ាវ very space ហ្មងអញ្ចឹងឡាននេះថេតបិទតាយើងមើលទៅឃើញរូបរាងរបស់ Escalade នេះធំតែពិតមែនក៏ប៉ុន្តែបើសិនជាយើងមើលខាងក្នុងវិញគឺទលាយហ្មងហើយអត់អត់ប្រយោជន៍ទៀតអញ្ចឹងការ design មកគឺលក្ខណៈថាទលាយច្រើនសម្រាប់បងប្អូនដែលគាត់ប្រើបាទយើងមើលពីមុខនៃរថយន្ត Escalade ពីមុខចំតែម្ដងមុខរថយន្តនេះគឺអំណាចមែនទែនដោយសារតែការ design ជាមួយនឹងក្រមរបស់វានេះគឺមានសភាពលក្ខណៈថាមិនស្រអាប់ពេកក៏មិនលក្ខណៈថាភ្លឺពេកហើយប៉ុន្តែក្រមរបស់វាគឺបញ្ចេញអានុភាពរបស់វាយ៉ាងធំដែលវាតំណាងថា Oh my god ទៅដល់ទីណាក៏មើលទៅមានរស្មីចាំងជះជាងគេតែម្ដងហើយចំណែកឯភ្លើង
มุกระบวีนี้บสันจียังเมื่อเตคือมันจะล้อมจมูกนังรุยนเซนเซนการดีไซน์อย่างปูเพลิงมุกนี้คือสระดิ่งจมูกนังตะบงคริสตัลได้เมื่อเตคือเคยดมดมได้ดมดมถึงอันนี้คือมีนระหดตลอดดับปรำปีกรวบจำได้ใจแข็งกร้อมระบวีวิ่งคือมีนระหดตลอดปรำปีกรวบได้ถึงอันนี้จะการดีไซน์มาคือทัวร์ออยรถยนต์นี้เมื่อเตหักใบโดยจีชงชงเมื่อเตหักใบโดยจีกับปูถนัดดักน้อมเมื่อเตหักใบโดยจีซูเปอร์สตาร์กับปุ่งแต่มาจังจังนี่คือเจียไว้ในการดีไซน์แบบนี้ให้มันแต่ปนน้ออัมพูลเพลิงหรือบอกวิ่งคือเชียร์อัมพูลเพลิงออโต้อะดัปทิวคือนาเป้ได้ยื่นบักบอคือเวียนหนึ่งตะเล่อออโต้ให้หนึ่งตะลังออโต้รถยนต์เอสคาเลตนี่ปิมุกเมื่อเตอร์ฮะเบย์โดยที่มีน้ำหนักมันแต่ปนน้อวิ่งก็มันพลิกจมูกหนึ่งโลโก้หรือบอกวิ่งได้โลโก้บอกวิ่งนี่คือมีจมูกหนึ่งราดาร์คอนโทรลมีจมูกหนึ่งกระทะเซนเซอร์นาเป้ได้ยื่นจุดป่ะคือเวียนหนึ่งประจุสัญญาตะกันกลายได้บัญชีจมูกหนึ่งรถยนต์นี่ได้ฮาวทากลายเนี่ยได้บักบอมันแต่ปนน้อรถยนต์นี่เป็ดยังเกี่ยจมูกหนังอุปสรรคหรือก็เอกระดอยคือวีหนังโหลดกล้องราโอโต้ดับใบบางหางปีกล้องราใบเรือหกสิบดีกรีจมูกหนังกล้องราในขมุกตัวดับดองได้ยังมือตัวหักใบโดยจะยังกับปุ่งแต่งกุยมือเจสไนโดยเอาไว้ในขนมบานบางหางจูนบางโอนนี่คือจิกาดีไซน์เรียงบอกวีคือยังโยมดันเลเวลเสะบอกกาสิกอยังคือมือตัวสโลสอาร์ตเหม็นเต็นบัสันจะยังได้มาจมเพียงหรือบอกรถยนต์นี่ยังมือตัวคือมันจะล้อมกีเต้เรียงมือตะกึบมัดได้แต่มาลองให้มีนจมูกหนึ่งโครมได้เพื่อไอรถยนต์นี้กันแต่มีนสับผีสอสอาดโอเคโดยจะไว้ในขนมบานบางฮันจูนบางโอนต่างออกนี้กรอนแต่ยื่นดักได้มั้ยยื่นบักทวีคือรถยนต์นี้หนึ่งเจนชนวนมาแต่มาลองได้เพื่อไอการล้างจี้หรือบางยื่นหรือก็ล้างโชว์บางยื่นมือเตอร์หักใบดูจีมีน้ำหนักมีอัตราปูนเหม็นเต็นนับเป้ได้ขยมดอกขังกรอยในรถยนต์นี้คือยื่นหนึ่งเคยทาสต็อป LED หรือว่าวิ่งกึ่งประแวงเหงื่อเวงบัสันจะยื่นบักบอตามเพลย์ขอนแต่ก็เลยเคยมีข่อยมากคือดังทา Gadilas Escalade แต่มาดองชั่วโมง Gadilas Escalade ปัจจุบันรู้เหม็นเต็นมันแต่ปนน้อรถยนต์นี้ขังกรอยนี้คือบ้านผมเปะชั่วโมงหนึ่งโครมมาประเทศเวงแต่มาดองได้เพื่อไอโครมนี้กันได้บังฮานอย่างปีอันอุปยิบในรถยนต์นี้สมัยวิดีโอนี้บัสันบักบอมโอนโจชัดจุยลัดให้หนึ่งแชร์ให้บางคนเนี่ยโจจัดมือตาม YouTube บางคนอาจ Subscribe จมูกหนึ่ง YouTube จอยสัญญากระดังของมือข้อค้านจมูกหนึ่งวิดีโอกรอยออกกุ้นสำหรับการตามอันตุสนาให้ยื่นหนึ่งเชนจูนในการรีวิวในขนมสับปะรดกรอยติดได้ยื่นหนึ่งรีวิวรถยนต์ตุ่มเนิบตุ่มเนิบในกัมพูชีออกกุ้นจานบัสันใบขนมบาดเลยเนี่ยเธอทำพิบายเชนปีเพกแคมคาเกลิซันมีนกับฮอกชโกงหรือเปี่ยสมเลยนามันซอมรุ่มส่งบางคนเมตตาคันเต้หนึ่งอภัยโตพองกรบจุนโฟบางคนจะออกเนื้อหนึ่งจมีบลีบอ่ะ